ប្រហែលជា7ខាំឬ8ខាំចាអាចមួយអាចឡើងដល់1គីឡូអីដែរ1គីឡូមានលោកគ្រូតែមានលោកមួយមួយមានលោកមួយអាដូចជាធំខ្លាំងអាហ្នឹងពងមួយច្រើនចាចាបាទហើយសុខភាពវាដូចថាវាធំអញ្ចឹងវាអត់មានលឹះខ្លាញ់លឹះអីទេអត់មានលឹះអីទេលោកគ្រូនិយាយទៅភ្ញាស់វាគ្រប់អាយុកន្លះខែយ៉ាងភ្ញាស់វាម្ដងកន្លះខែគឺយើងភ្ញាស់ម្ដងចាអញ្ចឹងមិនថាមួយឆ្នាំយើងភ្ញាស់បានម្ដងឬពីរដងទេអត់ទេអត់ទេក្នុងមេហ្នឹងក្នុងមេមួយកន្លះខែយ៉ាងភ្ញាស់បានម្ដងកន្លះខែភ្ញាស់ម្ដងពេលដែលវាយើងត្រូវយើងភ្ញាស់ហ្នឹងគឺវាពងវាគឺអស់ពីក្នុងពោះឬក៏នៅទៀតនៅនិយាយថាពងវានៅក្នុងពោះហ្នឹងវាមានទុំផងខ្ចីផងបាទចាដល់ពេលបញ្ហានោះដោយសារមេពូជហ្នឹងខ្លាចទឹកយូរទៅខ្លះណាវាមានបកកជំងឺដែរវាមានក្រិនថ្លើមហើយនឹងផ្នែកឡើងបាយលោកគ្រូផ្នែកឡើងបាយហើយអញ្ចឹងឲ្យចំពោះវិធីសាស្ត្រដែលយើងត្រូវព្យាបាលព្យាយើងត្រូវធ្វើម៉េចខ្ញុំទីងបាទសូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាបាទអញ្ចឹងថ្ងៃមុនគឺខ្ញុំបានចេញវីដេអូតាក់ទងនឹងការចិញ្ចឹមកង្កែបក៏ដូចជាការចិញ្ចឹមត្រីដែលស្ថិតនៅភូមិវិជាខ្ពស់សង្កាត់សួងក្រុងសួងខេត្តត្បូងឃ្មុំអញ្ចឹងវីដេអូមុនគឺខ្ញុំនិយាយអំពីការតាក់ទងនឹងការចិញ្ចឹមក៏ដូចជាការទិញលក់នៅក្នុងកសិដ្ឋាននេះតែម្ដងអញ្ចឹងសម្រាប់វីដេអូនេះគឺសូមបង្ហាញអំពីការថែទាំមេពូជសម្រាប់យើងយកទៅបង្កាត់បានអញ្ចឹងដើម្បីកាន់តែច្បាស់ខ្ញុំនឹងទៅជួបជាមួយបងស្រីដែលជាកូនរបស់អ្នកមីងដើម្បីជំរាបសួរតាក់ទងនឹងការថែទាំមេពូជកង្កែបបាទសូមជំរាបសួរអ្នកមីងដូចជាបងស្រីចាជំរាបសួរខុសអញ្ចឹងកំពុងធ្វើអីដែរបងចាកំពុងតែមើលកង្កែបវាចិត្តដល់ថ្ងៃបញ្ញាស់ទៀតបាទហើយឃើញកង្កែបនេះគឺជាកង្កែបស្មេឬកង្កែបឈ្មោលកង្កែបម៉េលោកគ្រូកង្កែបម៉េចាបាទហើយអញ្ចឹងកង្កែបនេះមានអាយុប្រហែលជាប្រមាណឆ្នាំហើយកែបនេះអាយុ3ឆ្នាំបាទហើយអញ្ចឹងខ្ញុំសង្កេតឃើញទេមានឃើញមានរោងហើយមានសំណាញ់មានអីហើយអញ្ចេះអាហ្នឹងយើងធ្វើសម្រាប់ដាក់កង្កែបម៉េឬមួយក៏យើងសម្រាប់ដាក់ដូចជាកង្កែបទូទៅដែរអើហោងនឹងនិយាយទៅអាងនឹងធ្វើដាក់សម្រាប់កង្កែបពេកង្កែបពូជទាំងអស់កង្កែបមេពូជចាបានហើយជាមធ្យមមេពូជនេះឃើញបងស្រីកំពុងតែកាន់ណាបានប្រហែលជាប្រមាណគីឡូដែរឃើញធំមែនទែនធំជាងដៃបងស្រីទៀតណាប្រហែលជាចិត្ត1គីឡូ7 8ខាំប្រហែលជា7ខាំឬ8ខាំចាអាចមួយអាចឡើងដល់1គីឡូទេមកកឡោមានលោកគ្រូតាមានលោកមួយមួយមានលោកមួយដូចជាធំខ្លាំងអាហ្នឹងពងមួយច្រើនចាចាបាទហើយសុខភាពវាដូចថាវាធំអញ្ចឹងវាអត់មានលឹះខ្លាញ់លឹះអីទេអត់មានលឹះអីទេលោកគ្រូបាទគេលោដូចមនុស្សយើងអីរៀងធំធំអីហ្នឹងស្អាតខ្លាញ់ហ៎អញ្ចឹងចំពោះកង្កែបវិញគឺអត់មានខ្លាញ់មានអីទេខ្លាញ់ហ្នឹងស្អាតពងពងហ្នឹងចាបាទអញ្ចឹងចំពោះមេនេះយើងអាចភ្ញាស់មួយឆ្នាំបានប្រហែលជាប្រមាណដងនិយាយទៅភ្ញាស់វាគ្រប់អាយុកន្លះខែយ៉ាងភ្ញាស់វាម្ដងកន្លះខែគឺយើងភ្ញាស់ម្ដងចាអញ្ចឹងមិនមែនថាមួយឆ្នាំយើងភ្ញាស់បានម្ដងឬពីរដងទេអត់ទេអត់ទេក្នុងមេហ្នឹងក្នុងមេមួយកន្លះខែយ៉ាងភ្ញាស់បានម្ដងកន្លះខែភ្ញាស់ម្ដងពេលដែលវាយើងត្រូវយើងភ្ញាស់ហ្នឹងគឺវា
ពងវាគឺអស់ពីក្នុងពោះឬក៏នៅទៀតនៅនិយាយថាពងវានៅក្នុងពោះហ្នឹងវាមានទុំផងខ្ចីផងបាទចាដល់ពេលយើងបញ្ញាស់លើកទី1អញ្ចឹងអាពងទុំក្នុងពោះហ្នឹងវាចេញមកអស់ហើយដល់ពេលលើកទី2អាពងខ្ចីដែលវាទូចទូចសារក្រោយហ្នឹងវាចាប់ដើមទុំទៀតបាទអញ្ចឹងយើងអាចភ្ញាស់បានថាជាប្រហែលដងក្នុងមួយឆ្នាំហើយយើងភ្ញាស់ចាប់ពីខែណាដល់ខែណាដែលល្អសម្រាប់កូនកែបចាប់ពីខែ2រហូតដល់ខែ11ខែ2ដល់ខែ11ចា៎អញ្ចឹងខែដើមឆ្នាំល្អជាងខែដើមឆ្នាំល្អបាទអញ្ចឹងចំពោះកូនកែបដូចថាមេ1តើយើងអាចភ្ញាស់បានកូនដូចថាក្នុងមួយដងថាកន្លះខែម្ដងណាតើអាចបានកូនប្រហែលជាប្រមាណក្នុងម្ដងហ្នឹងភ្ញាស់ប្រហែលជា500កូនលោកគ្រូ500កូនក្នុងកង្កែប1ក្នុងកង្កែប1បាទច្រើនមែនតើហើយចឹងពេលដែលយើងភ្ញាស់តើអត្រាដែលវានៅសល់ដែលយើងថែទាំបានដដល់តើអាចនៅសល់ប្រហែលជាប្រមាណក្នុង500ហ្នឹងច្រើនលោកគ្រូក្រាំយើងថែទាំយើងថែទាំល្អថានៅសង់ចង់ទាំងអស់នៅក្នុងប្រហែលជាសឹងទាំងអស់ទាំង500ហ្នឹងបាទយើងថែទាំបានល្អវានៅទាំងអស់បាទចាវាងាប់តិចតិចហើយអញ្ចឹងខ្ញុំសូមជម្រាបសួរបងអូនស្រីក៏ដូចជាអ្នកមីងបន្តទៀតចំពោះការថែទាំកង្កែបមេពូជហ្នឹងតើទី1យើងត្រូវធ្វើអីខ្លះដូចជាការរៀបចំអាងដូចជាការផ្ដល់ចំណីអីចឹងបើសិនជានិយាយចំពោះអាងវិញគឺយើងធ្វើអត់ឲ្យមានត្រូវទឹកភ្លៀងទេលោកគ្រូខាងអញ្ចឹងយើងត្រូវមានដំបូលមានអីនេះចាចាប៉ុន្តែឃើញកន្លែងនេះដូចជារៀងវាលអញ្ចឹងវាសាច់ត្រូវហ្នឹងវាសាច់ត្រូវសាច់ត្រូវប៉ុន្តែនៅពេលដែលបើភ្លៀងខ្លាំងយើងបរហូទឹកចេញអត់ឲ្យមានទឹកនៅក្នុងហ្នឹងទេលោកគ្រូបើភ្លៀងខ្លាំងចាយើងមានកលក់មកជន់ទៀតនេះវាសម្រាប់ឲ្យវាឡើងចាកលក់មកជន់ដល់ពេលភ្លៀងខ្លាំងចូលដើម្បីក្នុងបងប្អូនឃើញខាងតែជំងឺឃើញនៅរឹតបន្តិចនេះបាទគឺគេនៅខាងក្នុងហ្នឹងអ្នកដែលចង់ងូតទឹកគឺងូតទឹកទៅចាចង់លេងទឹកទៅចុះពីលើនោះនេះដល់ពេលភ្លៀងខ្លាំងយើងបរហូវាតាមនេះលោកគ្រូអញ្ចឹងភ្លៀងខ្លាំងយើងដកនេះបរហូទៅដកនេះបរហូទៅចាបាទពេលភ្លៀងខ្លាំងបរហូចេញបរហូទៅអស់ទឹកចាចាបរហូទៅបើស្មៃជាយើងអត់បរហូអស់ទឹកយ៉ាងម៉េចដែរវាអាចនឹងរៀបពងចាអញ្ចឹងបើស្មៃគឺវារៀបពងអញ្ចឹងបើស្មៃជារៀបពងយើងអត់ទាន់បានប្រកាសនឹងយើងខាតខោចាម៉ាសាណាចាម៉ាសាខាតបាទខែហើយចឹងហើយចំពោះការលាងអាងលាងសម្អាតអាងនេះតើយើងប្រហែលថ្ងៃយើងលាងសម្អាតវាម្ដងឬដូរទឹកហ៎ចំពោះមេពូជគឺលាងរាល់ថ្ងៃដូចមួយថ្ងៃពីរដងលាងមួយថ្ងៃពីរដងចាចាអញ្ចឹងងូតទឹកដូចយើងហ្នឹងចាបាទលាងមួយថ្ងៃពីរដងអញ្ចឹងខុសពីត្រីអញ្ចឹងខុសពីត្រីត្រីយើងប្រហែលថ្ងៃយើងលាងម្ដងយើងដូរទឹកម្ដងត្រីបើខាងខ្ញុំ3ថ្ងៃខ្ញុំដូរម្ដង3ថ្ងៃចាហើយចំពោះកង្កែបសាច់ឬកូនកង្កែបកង្កែបសាច់មួយថ្ងៃម្ដងកូនកង្កែបវិញកូនកង្កែបមួយថ្ងៃម្ដងដែរមួយថ្ងៃម្ដងចាចាខុសថាកង្កែបមេពូជនេះមេពូជគឺមួយថ្ងៃពីរដងចាបាទអញ្ចឹងគឺទៀមទាកន្លែងស្អាតបាទហើយចំពោះកន្លែងដេកវាក៏មានរៀបជាក្រោអាហ្នឹងយើងរៀបជាបច្ចេកទេសអញ្ចឹងឬមួយក៏យើងធ្វើធម្មតាឬមួយកន្លែងហ្នឹងកន្លែងចំជ្រូកពីមុនឬយ៉ាងម៉េចអត់ទេបច្ចេកទេសចំកែបហ្នឹងហ្មងគឺយើងត្រូវតែរៀបដាក់ក្រោអញ្ចឹងចាសម្រាប់ឲ្យវាដេកបាច់ដាក់ក្រោក៏បានដែរលោកគ្រូក៏ឲ្យតែមានមួយខាងកោកហើយនិងមួយខាងតាក់បាទប៉ុន្តែខ្ញុំក៏លើកឃើញខាងនេះឃើញ
អឺសតដាក់ក្រោចាអញ្ចឹងក៏ជំរាបសួរតាក់តងនឹងកន្លែងហ្នឹងអញ្ចឹងនៅនេះមានប្រមាណប៉ុន្មានដែរមាន5 4 2 3 4 4 4តែមានតែញុំមិនពូទេបាទបាទអញ្ចឹងមិញគឺខ្ញុំបានជំរាបសួរកូនស្រីតាក់តងនឹងការសម្អាតក៏ដូចជាការថែទាំអាងកង្កែបអញ្ចឹងសំរួលបន្តទៀតសូមជំរាបសួរបងស្រីថាតើកង្កែបមេពូជតើយើងត្រូវដាក់ចំណីយ៉ាងម៉េចមួយថ្ងៃប្រមាណដងហើយចំណីប្រភេទចំណីអ្វីចំពោះមេពូជគឺយើងដាក់ចំណីមួយថ្ងៃ2ដងលោកគ្រូពេលយើងដែលយើងលាងសម្អាតតង់ហើយបានយើងដាក់ចំណីចាចំណីហ្នឹងយើងទិញមកពីខាងណាទិញមកតែយើងផលិតខ្លួនឯងខ្ញុំទិញនៅផ្សារទិញនៅផ្សារហ្នឹងគេជាចំណីមេពូជចំណីរៀងមូលធំធំនេះចាចាបាទនេះឃើញចំណីឲ្យតែមានប្រូតេអ៊ីនចាប់ពី35ឡើងទៅលោកគ្រូអាហ្នឹងយើងមើលប្រូតេអ៊ីនលើសបកបេហ្នឹងចាចាបាទអាហ្នឹងយើងអាចមានបច្ចេកទេសកំណត់ថាវាមានប្រូតេអ៊ីនដូចយើងមិនអាចមិនមើលសបកបេបានហ្នឹងអាហ្នឹងខ្ញុំអត់ស្ូវដឹងដែរហើយជាមជ្ឈមកង្កែបមេពូជមួយក្បាលស៊ីចំណីអស់ប្រហែលជាប្រហែលខាំក្នុងមួយថ្ងៃមួយថ្ងៃប្រហែលជាកន្លះខាំអីហ្នឹងកន្លះខាំអញ្ចឹងកង្កែបមេពូជនៅទីនេះមានប្រហែលជាប្រហែលក្បាលមេពូជនេះ100ហើយយើងឲ្យស៊ីនៅពេលណាខ្លះខ្ញុំឲ្យស៊ីនៅពេលព្រឹកហើយនឹងល្ងាចពេលព្រឹកល្ងាចចាអញ្ចឹងយើងលាងអាងលាងអីស្អាតយើងបញ្ចុះទឹកហើយគឺយើងចាប់ដើមឲ្យស៊ីហើយចាចាបាទអញ្ចឹងតាក់ទងនឹងការឲ្យចំណីគឺមានតែប៉ុណ្្នឹងយើងមានបន្ថែមចំណីក្រៅឬអីទៀតអត់ទេអត់មានទេលោកគ្រូអញ្ចឹងមួយទៀតសូមជំរាបសួរបងស្រីបន្តទៀតតាក់ទងនឹងតាក់ទងនឹងការចិញ្ចឹមកង្កែបពេលពូជនឹងតើមានជួបបញ្ហាហើយនឹងវិធីសាស្ត្រក្នុងការដោះស្រាយបញ្ហានោះដោយសារមេពូជនឹងខ្លាចទឹកយូរទៅខ្លះណាវាមានបកកជំងឺដែរវាមានក្រិនថ្លើមហើយនឹងផ្នែកឡើងបាយលោកគ្រូផ្នែកឡើងបាយហើយចឹងឲ្យចំពោះវិធីសាស្ត្រដែលយើងត្រូវព្យាបាលព្យាយើងត្រូវធ្វើម៉េចខ្ញុំទិញថ្នាំពីគេមកនៅសាថ្នាំពីសាចាបាទទិញកន្លែងគេលក់ចំណីអញ្ចឹងទៅយើងប្រាប់ថាភីច្រើនខ្ញុំដាក់ដុកសិនហើយនឹងចំណីអានឹងថ្នាំអីទៀតអានឹងចំណីលីក្នុងទឹកអើថ្នាំលាយជាមួយចំណីហើយបើថ្នាំលាយក្នុងទឹកដាក់ថ្នាំស្វាយធម្មតាថ្នាំស្វាយហ្នឹងហៅថ្នាំអីគេហ្នឹងភាគច្រើនហៅថ្នាំចឹងគេហៅថ្នាំសម្រាប់មេរោគចាចាបាទថ្នាំស្វាយលាយទឹកទៅជះវាទៅអាហ្នឹងថ្នាំយើងផលិតខ្លួនឯងឬមួយក៏ទិញគេលោកគ្រូទិញគេដូចជាតាលោកពូនៅដូចជាមានប្រើដូចជាប្រភេទប៉ាខ្ញុំកាលនោះគាត់ធ្វើ EM គាត់ធ្វើខ្លួនចាបាទខ្ញុំតាពីកំឲ្យស្អុយទឹកបាទអញ្ចឹងអាហ្នឹងយើងប្រើដែរហ្នឹងខ្ញុំអត់តត់បានប្រើផងអត់តត់បានធ្វើអញ្ចឹងបើអីហ្នឹងធ្វើវាច្នៃពេលយូរដែរបាទអញ្ចឹងយើងទិញគេចាបាទអញ្ចឹងយើងមានឆ្នាំនេះសូមបងប្អូនត្រីបច្ចៈម្ដងទៀតបើស្នាជាមានដូចជាក្រិនផ្លើមឬភ្នែកមានបញ្ហាអញ្ចឹងដកសិនលោកគ្រូតែមកមុខហ្នឹងទេចាចាហើយយើងលាយក្នុងទឹកឬលាយជាមួយចំណីលាយជាមួយចំណីលោកគ្រូលាយចំណីហើយមួយទៀតឆ្នាំថ្នាំស្វាយលាយក្នុងទឹកអាហ្នឹងយើងលាយយ៉ាងម៉េចវិញយើងលាយតាក់តងចំណីយើងទិញថ្នាំប្រហែល10ឬប្រហែល9ឬថ្នាំសាវហ្នឹង
លាយចំណីអាហ្នឹងថ្នាំម្សៅថ្នាំម្សៅលាយក្នុងមួយកញ្ចប់ហ្នឹង10ក្រាមលាយចំណីបាន10គីឡូ10គីឡូអញ្ចឹងយើងលាយប្រហែលជាប្រមាណថ្ងៃទៅជំងឺរបស់វាហើយឈូសស្បើយវិញជាទូទៅគេប្រើរយៈពេល3ថ្ងៃទៅ5ថ្ងៃ3ថ្ងៃទៅ5ថ្ងៃគឺបាត់ហើយចាចាហើយអញ្ចឹងបើសិនណាជា3ថ្ងៃទៅ5ថ្ងៃអត់បាត់អាហ្នឹងយើងត្រូវធ្វើម៉េចគឺយើងដកវាចេញចាយើងបកកើនថ្នាំឧធគេមានប្រើបើរបៀបការពារក្នុង10ក្រាមហ្នឹងថ្នាំ10ក្រាមយើងលាយមួយចំណី25គីឡូតែបើយើងព្យាបាលយើងថ្នាំ10ក្រាមលាយជាមួយចំណី10គីឡូបាទចាអញ្ចឹងវិធីសាស្ត្រគឺយើងមានប៉ុណ្ណឹងហើយមួយទៀតពេលដែលវាមានបញ្ហាដូចជាជំងឺអីហ្នឹងដូចខ្ញុំបានជំរាបសួរបងស្រីពីមុនហ្នឹងតើពេលដែលវាមានបញ្ហាយើងត្រូវទៅចាប់វាបំបែកដល់ឡែកឬមួយក៏យើងទុកជាមួយគ្នាយើងចាប់វាចេញដល់ឡែកចាប់វាចេញដល់ឡែកចាបាទសួរខ្លួនឯងចាប់ដាក់ផ្សេងអញ្ចឹងយើងដាក់វាផ្សេងយើងថែទាំឲ្យវាទៅចាចាដាក់ផ្សេងហើយមួយទៀតតកតងនឹងមិញតកតងនឹងការព្យាបាលឬអីហ្នឹងហើយបាទអញ្ចឹងដូចជាការលាយថ្នាំលាយអីហ្នឹងហើយមួយទៀតតកតងនឹងទឹកតើថាលាយថ្នាំពណ៌ស្វាយហ្នឹងតើយើងលាយយ៉ាងម៉េចវិញយើងលាយទឹកប្រមាណលីត្រហើយថ្នាំប្រមាណសេសេអញ្ចឹងជាទូទៅខ្ញុំប្រើថ្នាំពណ៌ស្វាយហ្នឹងមកចង់ស្លាបព្រាកាហ្វេលាយជាមួយទឹកកន្លះលីត្រហើយយកមកបាចក្នុងអាងទឹកបាចក្នុងអាងហ្នឹងសពទៅចាចាបាទអញ្ចឹងយើងបាចប្រហែលជាប្រមាណថ្ងៃយើងឈប់បាចអាហ្នឹងយើងបាច់3ទៅ5ថ្ងៃដែរ3ទៅ5ថ្ងៃចា៎បាទហើយក្រៅពីជំងឺពីមុខហ្នឹងតើធ្លាប់មានបញ្ហាផ្សេងទៀតអត់មានតើវាផ្អៀងកផ្អៀងកចា៎ហ្នឹងមូលហេតុអីដែរវាមើលគេច្រើនពេកផ្អៀងអានេះយើងអត់ស្គាល់ដឹងដែរហើយភាគច្រើនអាជំងឺផ្អៀងកហ្នឹងនៅផ្សារអីគេមានថ្នាំលក់ដែរតែដាក់អត់ដែរបាត់ទេចាំបានសើទូបាទបាទអាហ្នឹងធំហ្មងឧស្សាហ៍ងាកមើលគេខ្លាំងពេកវាផ្អៀងផ្អៀងតោះនេះផ្អៀងផ្អៀងងាកងាកតែអាហ្នឹងអត់មានអត់ធំហ្មងបាទសើធំងាប់ទៅគាត់វាផ្អៀងផ្អៀងផ្អៀងខ្លាចខ្លាចខ្ញុំសូមជំរាបសួរបកទៅក្រោយមកតិចទៀតដូចជាឮថាពេលដែលវារៀបពងអានឹងដោយសារតែវាត្រូវភ្លៀងតើការរៀបពងវាអាចបណ្ដាលមកពីដូចថាសុកសុកវារៀបដោយគ្មានមូលហេតុហើយយើងអាចវិធីសាស្ត្រតើយើងត្រូវជួយវាយ៉ាងម៉េចចឹងខ្ញុំតាំងពីចិញ្ចឹមនឹងមកអត់ដែរមានអត់មាននេះឯងលោកគ្រូអត់ដែររៀបពងឯងតើតភ្លៀងខ្លាំងវាត្រជាក់ខ្លួនវាបានវារៀបបាទចាចាក់ច្រើនតើប្រហែលតើវាត្រជាក់ខ្លួនត្រជាក់ខ្លួនដោយឧទាហរណ៍ថាហ្នឹងវាត្រូវបកកកំណើតទេហ្នឹងវាជាពងអាហ្នឹងហៅថារៀកពងហ្នឹងចាចាមែនថាវាសុកសុកដូចជារៀកយើងរៀកអីចឹងហ្នឹងមែនទេចាអាហ្នឹងដូចថាឲ្យតែសេចក្ដីសុខមួយវាត្រជាក់ឬចឹងមិនត្រជាក់ខ្លាំងហ្នឹងវាត្រូវចេញពងវាដើម្បីបកកកំណើតទេចឹងទៅពេលបញ្ញាស់វាពេលភ្នែកមេឃភ្លៀងត្រជាក់យើងដាក់បញ្ញាស់ទៅអាហ្នឹងញាស់ល្អហ្នឹងបាទហើយចឹងសូមជំរាបសួរមួយទៀតពេលដែលវាកង្កែបដែលយើងត្រូវយកភ្ញាស់មេពូជតើយើងសង្កេតទៅលើអ្វីខ្លះគឺយើងមើលកន្លែងនេះលោកគ្រូបាទមើលយ៉ាងម៉េចដែរវានេះវាមានមើល
វាពងតុងវាក្រើមកន្លែងនេះក្រើមហ្នឹងចាបាទទៀតទៅក្រើមក្រើមដូចហើយមួយទៀតយើងដាក់បាតដៃមកទៀតធ្លាប់ឃើញលោកពូប្រាប់អានោះឆ្មោលឆ្មោលយើងធ្វើអញ្ចឹងលោកគ្រូបាទគាត់អញ្ចឹងតែបើវាអោបអាហ្នឹងវានេះហើយបាទបាទឆ្មោលគេធ្វើអញ្ចឹងបាទអញ្ចឹងតើតើតនឹងការថែទាំឬដូចជាការចិញ្ចឹមកង្កែបឲ្យពូជតើបងប្អូនស្រីមានអ្វីទៀតអត់ដើម្បីចែកជូនដល់ពុកម៉ែបងប្អូនយើងដូចជាអស់ហើយលោកគ្រូអស់ហើយបាទអញ្ចឹងក៏សូមអរគុណច្រើនបងស្រីក៏ដូចជាអ្នកមីងដែលបានផ្ដល់បទសម្ភាសអំពីការចិញ្ចឹមកង្កែបហើយក៏ដូចជាការចិញ្ចឹមកង្កែបមេពូជបាទអញ្ចឹងបើសិនណាជាពុកម៉ែបងប្អូនមានចង្អល់តាក់ទងនឹងការចិញ្ចឹមកង្កែបអាចតំណាងសួរបងស្រីក៏ដូចជាអ្នកមីងតាមរយៈលេខទូរស័ព្ទខ្ញុំនឹងដាក់នៅក្នុងវីដេអូនេះបាទអញ្ចឹងសម្រាប់វីដេអូនេះសូមបង្ហាញពុកម៉ែបងប្អូនត្រឹមតែប៉ុណ្ណេះបាទអញ្ចឹងសូមអរគុណសូមជម្រាបលាសូមជម្រាបលា